ប្រសិនបើអ្នកគឺជាមនុស្សស្រីឆ្លាតច្បាស់ណាស់អ្នកនឹងមិនស៊ូប្តីនៅសំណួរ3នេះដាច់ខាតវិជ្ជាការប៉ុណ្ណាលោកអ្នកនាងប្រិយមិត្តទាំងអស់គ្នារវាងមនុស្សពីរអ្នកស្រឡាញ់គ្នាគឺត្រូវមានក្តីទុកចិត្តលើគ្នាទៅវិញទៅមកហើយក្នុងនោះផងដែរក៏មានសំណួរ3យ៉ាងដែលត្រូវបានគេហាមដាច់ខាតមិនឲ្យស្រីស្រីស៊ូទៅកាន់ប្តីរបស់ពួកនាងនោះឡើយព្រោះវាគឺជាសំណួរមច្ចុរាជដែលអាចនឹងធ្វើឲ្យគ្រួសាររបស់ពួកនាងបែកបាក់បានប្រសិនបើជានារីជាប្រពន្ធទាំងអស់លើកឡើងមកស៊ូស្វាមីខ្លួនជាញឹកញាប់នោះឥឡូវនេះចង់ដឹងថាសំណួរទាំង3នោះមានអ្វីខ្លះកុំឲ្យខាត់ពេលយូរនោះសូមនាំអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាទៅតាមដានដូចតទៅសំណួរទី1តើរវាងអូននិងម៉ាក់របស់បងនរណាសំខាន់ជាងនៅក្នុងចិត្តរបស់មនុស្សស្រីច្បាស់ណាស់នៅពេលដែលរៀបការរួចចង់ខ្លាយជាមនុស្សស្រីដែលសំខាន់បំផុតក្នុងជីវិតស្វាមីរបស់ខ្លួនក៏ប៉ុន្តែអ្នកក៏ត្រូវចងចាំដែរថាការចង់បាននេះក៏ត្រូវមានលក្ខខណ្ឌផងដែរមិនមែនចេះតែទៀមទាដោយមិនមើលមុខមើលក្រោយនោះឡើយចំពោះចិត្តមនុស្សប្រុសគ្មានអ្វីសប្បាយចិត្តជាងពេលដែលឃើញប្រពន្ធរបស់ខ្លួនគោរពស្រឡាញ់ក្រុមគ្រួសារខ្លួនដូចជាសាច់ឈាមរបស់គេនោះទេមានតែមនុស្សស្រីល្ងង់ទេដែលហ៊ានបោះពាក្យនិងចោទសំនួរបែបនេះទៅកាន់ស្វាមីរបស់ពួកនាងដោយដាក់កំហិតឲ្យស្វាមីរបស់ខ្លួនជ្រើសរើសរវាងខ្លួនឯងនិងសាច់ឈាមបង្កើតរបស់គេនោះសំនួរទី2តើបងឯងដឹងទេប្តីមិត្តភក្តិរបស់អូនមួយខែរកបានប៉ុន្មាននោះប្រសិនបើអ្នកគឺជាមនុស្សស្រីឆ្លាតគឺខុសពីមនុស្សស្រីទូទៅត្រង់ថាពេលដែលគ្រូសាខ្លួនមិនទាន់មានអ្វីសោះធ្វើខ្លួនជាសសរដ៏រឹងមាំមួយដែលបរិយាស្វាមីអាចពឹងពាក់បាននិងផ្អែកខ្លួនមិនឲ្យដួលបើទោះបីជាជួបការលំបាកច្រើនយ៉ាងណាតាមផ្លូវដែលកំពុងដើរជាមួយគ្នានេះយ៉ាងណាក៏ដោយមិនត្រឹមតែប៉ុណ្ណោះមនុស្សស្រីឆ្លាតគឺព្យាយាមណាស់មិនឲ្យការខិតខំប្រឹងប្រែងរបស់ប្តីបាត់បង់ទៅនោះទេហើយមនុស្សស្រីប្រភេទនេះពិតប្រាកដណាស់គឺចេះលួងលោមនិងផ្ដល់កម្លាំងចិត្តឲ្យគេថែមទៀតផងអ្នកអាចនឹងមិនមានចេតនាឲ្យរឿងប្រែคลายជាធំដុំពិតមែនក៏ប៉ុន្តែសំណួរមួយម៉ាត់នេះចាក់ដោតខ្លាំងណាស់ប្រសិនបើអ្នកគឺជាមនុស្សស្រីម្នាក់ដែលកំពុងតែស្ថិតនៅក្នុងមនុស្សស្រីដែលល្ងង់ហើយបានចោទសួរនៅសំណួរបែបនេះទៅកាន់ប្តីរបស់អ្នកជារឿយៗនោះសំណួរទី3តើរវាងអូននិងសង្សារចាស់របស់បងឯងតើស្រឡាញ់អ្នកណាខ្លាំងជាងមិនថាជាជីវិតស្នេហាឬក៏ជាជីវិតប្តីប្រពន្ធនោះទេអ្វីដែលខុសគ្នាខ្លាំងបំផុតនោះគឺការរំលឹកការជីកកោះកកាយរឿងចាស់ចាស់មកវិញនេះឯងហើយនេះមនុស្សស្រីត្រូវតែចាំទុកក្នុងចិត្តថាបើទោះបីជាយ៉ាងណាក៏ដោយមិនគូកោះកកាយឬក៏មិនគូប្រៀបធៀបខ្លួនឯងទៅនឹងអ្នកចាស់របស់ប្តីអ្នកឬសង្សារដៃគូប្រុសរបស់អ្នកនោះឡើយព្រោះនរណាណាក៏មានអតីតកាលដែរអ្វីដែលសំខាន់នោះបច្ចុប្បន្នអ្នកគឺជាមនុស្សដែលគេជ្រើសរើសហើយអ្នកនេះហើយគឺជាមនុស្សដែលគេច្បាស់លាស់ជាមួយដូច្នេះប្រសិនបើអ្នកគឺជាមនុស្សស្រីឆ្លាតអ្នកមិនគូស៊ូសំណួរបែបឆោតល្ងង់នេះទៅកាន់បរិះដែលជាសង្សារឬក៏ជាប្តីរបស់អ្នកនោះឡើយបាទលោកអ្នកនាងប្រិយមិត្តជាទីមេត្រីនេះគឺជាសំណួរទាំង3ដែលត្រូវបានគេចាត់ចូលជាសំណួរមច្ចុរាជប្រសិនបើជាមនុស្សស្រីទាំងឡាយណាតែងតែចោទសួរនៅសំណួរទាំង3នេះជារឿយៗទៅកាន់ដៃគូខាងប្រុសឬទៅកាន់ប្តីរបស់ពួកនាងនោះនោះច្បាស់ណាស់ការបែកបាក់គ្រួសារនិងភាពរង្គោះរង្គើនៅក្នុងគ្រួសារនឹងកាត់ឡើងជាមិនខាននោះឡើយតើលោកអ្នកដឹងទេហេតុអ្វីបានជាបរោះនៅពេលដែលថើបដៃគូខាងស្រីឬក៏ភរិយារបស់ខ្លួនដៃចេះតែនៅមិនស្ងៀមហើយចេះតែរំកិលចូលមកតំបន់ឯកជនទី1របស់ពួកនាងបាទលោកអ្នកនាងប្រិយមិត្តជាទីមេត្រីសម្រាប់វីដេអូមួយនេះហាក់បីដូចជារឿងស៊ីអារម្មណ៍បន្តិចក៏ប៉ុន្តែវាមិនមែនជារឿងអាសអាភាសនោះទេវាគឺជារឿងពិតដែលមនុស្សគ្រប់រូបគួរតែស្វែងយល់និងបានដឹងទាំងអស់គ្នាផងដែរតើលោកអ្នកធ្លាប់ឆ្ងល់ដែរឬទេហេតុអ្វីនៅពេលដែលថើបគ្នាដៃគូខាងបរោះចេះតែមិនស្ងៀមហើយចូលចិត្តរំកិលចុះមកតំបន់ឯកជនទី1របស់ស្ត្រីគឺផ្នែកដើមទ្រូងនេះឯង
ដូច្នេះហើយនៅក្នុងវីដេអូនេះយើងបានដកស្រង់នៅមូលហេតុសំខាន់សំខាន់មួយចំនួនចេញពីគេហទំព័របរទេសមួយដែលបានរៀបរាប់លម្អិតអំពីមូលហេតុនេះថាតើកត្តាអ្វីខ្លះដែលជំរុញឲ្យបរោះនៅពេលដែលថើបដៃគូខាងស្រីនឹងដៃរបស់ពួកគាត់ចេះតែមិននៅស្ងៀមនេះឯងបានលោកអ្នកនាងប្រិយមិត្តជាទីមេត្រីវាមានហេតុផលជាច្រើននៅពីក្រោយប្រធានបទដ៏គួរឲ្យចាប់អារម្មណ៍មួយនេះក៏ប៉ុន្តែទោះជាយ៉ាងណាហេតុផលពិសេសបំផុតនោះបើយោងទៅតាមការសិក្សាមួយបានឲ្យដឹងថាប្រសិនបើអ្នកស៊ូទៅកាន់បរោះថាផ្នែកណានៅលើដងខ្លួនរបស់នារីដែលតាក់ចិត្តពួកគេបំផុតនោះគឺច្បាស់ណាស់មាន7អ្នកក្នុងចំណោម10អ្នកប្រកាសជានិយាយថាគឺផ្នែកសូដន់របស់នារីនេះតែម្ដងតាមពិតទៅផ្នែកមុខមាត់ផ្នែកស្នាមញញឹមក៏ជាភាពទាក់ទាញមួយផងដែរសម្រាប់ស្ត្រីទៅកាន់បរោះក៏ប៉ុន្តែវាបានត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះហើយចំណុចចាក់ដោតបំផុតនោះគឺផ្នែកនៃតំបន់ឯកជនទី1របស់ស្ត្រីដោយដែលយើងបានលើកឡើងខាងលើអំបញ្ញមិញនេះផងដែរនៅពេលដែលបរោះក៏ដូចជាស្ត្រីធ្លាក់ក្នុងអន្លង់ស្នេហ៍ឈានដល់ចំណុចរសើបអារម្មណ៍ទៅវិញទៅមកហើយនោះគឺមិនងាយនឹងបរោះណាដែលនៅស្ងៀមមិនបបោះអង្អែលខ្លួនប្រាណនារីខ្លាំងនោះទេនៅពេលដែលពួកគេថើបគ្នាឬក៏ប្រំពរិញគេងជាមួយគ្នានោះហើយមូលហេតុដែលពួកគេធ្វើបែបនេះគឺដើម្បីចង់ដាស់អារម្មណ៍ឲ្យកាន់តែពុះកញ្ជ្រោលបន្ថែមទៀតផងដែរខណៈពេលដែលពួកគេធ្វើការគេងជាមួយគ្នាមកដល់ចំណុចនេះវាលែងពាក់ព័ន្ធទៅនឹងទំហំហើយគឺវាថិតទៅតាមចំណង់ចំណូលចិត្តរបស់មនុស្សយើងម្នាក់ៗទៅវិញគ្រាន់តែភាកច្រើនស្ត្រីដែលមានដើមទ្រូងទំហំរាងធំគឺរមែងមានភាពជឿជាក់ខ្លាំងលើខ្លួនឯងដោយឡែកសម្រាប់បរោះវិញមិនថាទំហំធំឬក៏តូចនោះទេឲ្យតែពេលបានអោបថើបនារីម្នាក់នោះដៃរបស់ពួកគេមិនលើសពី5នាទីទេរមែងច្រើនតែធ្លាក់ទៅដល់ចំណុចឯកជនទី1របស់ស្ត្រីគឺផ្នែកដើមទ្រូងមុននឹងទម្លាក់ទៅកាន់តំបន់ឯកជនផ្សេងទៀតបាទលោកអ្នកនាងប្រិយមិត្តជាទីមេត្រីនេះគឺជាអត្ថបទមួយសម្រាប់ជាចំណេះដឹងដើម្បីឲ្យអ្នកទាំងអស់គ្នាបានស្វែងយល់ហើយប្រសិនបើជាមានពាក្យពេចន៍លើសលុះខ្វះខាតក៏ដូចជាការប្រើពាក្យពេចន៍ចំដែលមិនគួរគប្បីនោះក៏សូមអធិស្ឋានពីប្រិយមិត្តទាំងអស់គ្នាផងដែរពីព្រោះអ្វីដែលយើងបានដកស្រង់ផលិតជាវីដេអូមួយនេះគឺគ្រាន់តែចង់ចែករំលែកទៅកាន់លោកអ្នកនាងប្រិយមិត្តទាំងអស់គ្នាឲ្យបានដឹងតែប៉ុណ្ណោះអរគុណចំពោះការតាមដានទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយTeed ពិតជាអស្ចារ្យខ្លាំងណាស់ស្ត្រីដែលបានរៀបការជាមួយនឹងបរោះដែលមានមេត្តធម៌ពិតជាមិនខកបំណងនោះទេព្រោះតែបរោះដែលមានមេត្តធម៌គឺមានគុណសម្បត្តិទាំង4យ៉ាងនេះដែលបរោះស្គមឬបរោះដែលមានរាងធម្មតាមិនងាយធ្វើបាននោះឡើយបាទលោកអ្នកនាងប្រិយមិត្តជាទីមេត្រីស្វាគមន៍ប្រិយមិត្តលោកអ្នកនាងដែលចូលមកទស្សនាវីដេអូមួយនេះកាលពីវីដេអូម្សិលមិញយើងក៏បាននិយាយអំពីរឿងរ៉ាវបែបស៊ីអារម្មណ៍មួយដែរពាក់ព័ន្ធទៅនឹងការថើបរបស់បុរសទៅលើដៃគូខាងស្រីណាហើយដោយឡែកនៅក្នុងវីដេអូមួយនេះក៏មិនឆ្ងាយពីវីដេអូកាលពីម្សិលមិញដែរគឺពាក់ព័ន្ធទៅនឹងគូស្នេហាដូចគ្នារវាងគូជីវិតប្តីប្រពន្ធឬក៏ដៃគូសង្សារជាដើមបើយោងទៅតាមប្រភពព័ត៌មានរបស់គេហទំព័របរទេសមួយបានសរសេរឲ្យដឹងថាស្ត្រីដែលបានរៀបការជាមួយនឹងបុរសធាត់ណាគឺពិតជាមិនខកបំណងនោះទេដោយគេលើកអំណះអំណាងគុណសម្បត្តិទាំង4យ៉ាងដែលបុរសធាត់នោះគឺមានហើយថាតើគុណសម្បត្តិក៏ដូចជាអ្វីដែលបរោះធាត់មានទាំង4យ៉ាងនោះជាអ្វីខ្លះទៅឥឡូវនេះយើងនឹងនាំអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាទៅតាមដានលំអិតជាមួយនឹងយើងខ្ញុំដូចតទៅទី1បរោះធាត់មានការអោបដល់កក់ក្ដៅខ្លាំងបំផុតមនុស្សស្រីប្រហែលជាមិនដឹងទេថាបរោះធាត់ជាធម្មតាគឺជាមនុស្សដែលសុភាពគឺសុភាពយកតែមែនទែនតែម្ដងដៃរបស់គេតែងតែកក់ក្ដៅរាងកាយធំរបស់គេធ្វើឲ្យភរិយាឬក៏មិត្តស្រីរបស់ពួកគេមានអារម្មណ៍ថាត្រូវបានការពារនិងនាំមកនូវក្តីសុខសាន្តជាដើមនៅពេលដែលស្ត្រីទាំងឡាយបានរៀបការជាមួយនឹងប្តីធាត់នោះពួកគេនឹងទទួលបានអារម្មណ៍ដ៏ពិសេសបំផុតមួយដែលស្ត្រីរៀបការជាមួយនឹងបុរសធម្មតាមិនដែលទទួលបាននោះឡើយទី2
បុរសធាត់តែងតែចាត់ទុកប្រពន្ធដូចជាមហាក្សត្រីភាគច្រើនបុរសដែលធាត់ត្រូវបានគេសម្គាល់ថាគឺជាប្តីដែលមានចរិតស្លូតបូតចិត្តល្អនិងពូកែកំ pl ែងខ្លាំងណាស់ពួកគេនឹងតែងតែដឹងអំពីរបៀបធ្វើឲ្យដៃគូខាងស្រីរបស់គេសើចពូកែយកចិត្តទុកដាក់និងថែរក្សាដៃគូខាងស្រីបានយ៉ាងល្អិតល្អន់បំផុតប្រសិនបើអ្នកគឺជាស្ត្រីដែលកំពុងតែមានដៃគូខាងប្រុសគឺជាបុរសធាត់ឬក៏ជាស្វាមីធាត់នោះអ្នកនឹងទទួលបានអារម្មណ៍ថាអ្នកជាមហាក្សត្រីនៅក្នុងក្រុមគ្រួសាររបស់អ្នកមានន័យថាស្វាមីរបស់នាងគឺមានចិត្តសាស្ត្រខ្ពស់បំផុតដែលសំបីតែការបញ្ចេញមតិតិចតួចរបស់អ្នកជាមនុស្សស្រីនោះក៏ធ្វើឲ្យគាត់ពូកែអត់ធ្មត់ស្ដាប់និងមានឆន្ទៈល្អបំផុតទី3បុរសធាត់មិនចាំបាច់ខ្វល់អំពីមនុស្សទី3វិជាការពិតណាស់ប្រិយមិត្តទាំងអស់គ្នានៅពេលបច្ចុប្បន្ននេះនៅពេលដែលប្តីប្រពន្ធរៀបការហើយភាពប្រច័ណ្ឌក៏ដូចជាមានចំនួនកើតឡើងនៅក្នុងក្រុមគ្រួសារគឺភាគច្រើនគឺកត្តាដែលមានជនទី3ចូលមកជិតស្និទ្ធនេះឯងក៏ប៉ុន្តែដោយឡែកចំពោះស្វាមីដែលមានមាត់ធាត់ត្រូវបានគេសម្គាល់ថាប្រសិនបើរៀបការហើយនោះបរិះប្រភេទនេះមិនសូវជាខ្វល់ខ្វាយទៅនឹងនារីផ្សេងទេហើយនារីផ្សេងផ្សេងក៏មិនសូវជាមានចំណាប់អារម្មណ៍ខ្លាំងទៅនឹងបរិះដែលមានរូបរាងធាត់ខ្លាំងពេកនោះដែរដូច្នេះប្រសិនបើអ្នកគឺជាស្ត្រីដែលកំពុងតែមានដៃគូខាងប្រុសឬក៏កំពុងតែមានប្តីដែលមានមាត់ធាត់នោះអ្នកគឺជាមនុស្សស្រីសំណាងហើយមិនខ្វល់រឿងមានមនុស្សទី3មកជិតជ្រែកបេះដូងរបស់អ្នកនោះទេទី4បរិធាត់ពូកែបន្ទាបខ្លួនខ្លាំងបំផុតមកយោងទៅតាមអ្នកជំនាញដែលសិក្សាទៅលើផ្នែកគ្រូសាបានអះអាងថាបរិះដែលធាត់ច្រើនតែគិតតែពីខ្លួនឯងបន្តិចអំពីរូបរាងដែលធំពេកដូច្នេះការមានតម្លៃលើខ្លួនឯងទៀតនោះបានបង្កើតឲ្យពួកគេមានបុគ្គលិកលក្ខណៈល្អប្រសើរនិងមានការត្រិះរិះពិចារណាបានល្អផងដែរប្រសិនបើអ្នកគឺជាស្ត្រីកំពុងតែស្រឡាញ់និងកំពុងរស់នៅជាមួយនឹងបុរសដែលជាដៃគូមានមេត្តាធម៌នោះអ្នកនឹងឃើញថាពួកគាត់គឺជាមនុស្សដែលពូកែយកចិត្តយកថ្លើមបន្ទាបខ្លួននិងពោពេញដោយបុគ្គលិកលក្ខណៈល្អជាទីបំផុតបាទលោកអ្នកនាងប្រិយមិត្តជាទីមេត្រីនេះគឺជាបុគ្គលិកលក្ខណៈក៏ដូចជាគុណសម្បត្តិទាំង4យ៉ាងដែលត្រូវបានគេសន្មតថាស្ត្រីទាំងឡាយណាដែលបានរៀបការជាមួយនឹងបុរសធាត់គឺពិតជាសំណាងខ្លាំងណាស់បាទនេះគឺជារឿងរ៉ាវថ្មីមួយទៀតហើយប្រិយមិត្តលោកអ្នកនាងទាំងអស់គ្នាហើយសង្ឃឹមថាវីដេអូមួយនេះនឹងជួយលើកទឹកចិត្តទៅដល់បុរសដែលមានមាត់ធាត់ទាំងអស់គ្នាចូលកុំបាក់ទឹកចិត្តអីពីព្រោះបរិះធាត់គឺមានគុណសម្បត្តិទាំង4យ៉ាងនេះដែលបរិះធម្មតាមិនងាយមាននោះទេហើយសង្ឃឹមថាមនុស្សស្រីនឹងងាកមករកបរិះធាត់ឲ្យបានច្រើនជាងមុននៅពេលដែលបានមើលវីដេអូមួយនេះចប់អរគុណចំពោះការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀត